អូបងប្អូនថ្ងៃនេះតិចតិជុំល្អអានេះទូចទេណាតែ50គីឡូទេ50គីឡូគេកំងអស់5គីឡូបាត់ហើយណាបាទជាមិនបានឲ្យយប់ទេតាមមើលបាទឥឡូវភ្លៀងល្មមនេះបាទឥឡូវមេឃភ្លៀងល្មមបាទស្អីល្អបងប្អូនអើយទូចតែធាត់បាច់ថុយល្អមើលនេះចឹងគូនេះប្រហែលជាមិនបានឲ្យយប់ទេប៉ុន្តែឥឡូវមេឃភ្លៀងហើយមេឃបាទមេឃដល់ហើយមេឃមិនគឺបញ្ហាទេភ្លៀងមកភ្លៀងយើងធម្មតាទេណាបាទទោះបីមេឃភ្លៀងក៏យើងលក់ធម្មតាដល់ផ្លាដែរណាបាទចៃបងប្អូនអូនេះទឹកដល់រហូតភ្លៀងមកភ្លៀងលក់ក៏លក់អត់បញ្ហាអេធាត់ពេករត់ទៅនងខ្នងអត់ឃើញមកហើយមេឃភ្លៀងហើយជាក់ប្រជុំហ៎បាទចៃល្អបងប្អូនអើយហ្នឹងហើយ50គីឡូហើយខ្ញុំបានដល់ម៉ោង7ទេតាមមើលនេះគាត់តែគេកក់5គីឡូអត់ហើយកក់ទុកហ៎អោះចាំនិយាយទៀតគាត់តែគេកក់5គីឡូហើយហ្នឹងបាទកម្មវិធីគេកក់កូនកក់ចៅ5គីឡូបាទហ្នឹងហើយអស់តែឡើយហើយកូននេះហ៎លេខក៏ភ្លៀងល្អដែរខ្ចីខ្ចីលេងនិយាយនេះបាទអត់ហ៊ានដល់ធំដោយសារមេឃវាភ្លៀងពេកបាទល្អហ្នឹង OK។